ស្វាកម្មកាន់ឆានែល Khmer New Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗជួយ Share ផងបងប្អូនតារាកំ plaign ក្នុងក្រុមនីពមីអ្នកនាងអ៊ីតបញ្ជាក់ថាខ្លួនមានវិជ្ជមាន Covid-19 ហើយនឹងប្រាប់ពីដំណនៃការឆ្លងបាទជូនជើងទៅតាមដានទាំងអស់គ្នាអ្នកនាងសេនចំដាហៅស្រីអ៊ីតដែលមហាជនទូទៅស្គាល់ថាជាតារាកំ plaign ល្បីមើលរូបរបស់ស្ថានទូតទូត CTN ក្នុងក្រមកំ pl ែងនៃពមីនេះបានបញ្ជាក់ថានាងមានវិជ្ជមាន COVID-19 ស្រីអ៊ីតបានថ្លែងប្រាប់ព័ត៌មាន Fresh News Plus នៅមុននេះបន្តិចថារូបនាងពិតជាមានវិជ្ជមាន COVID-19 ពិតមែនដោយបច្ចុប្បន្នកំពុងតែសម្រាប់ព្យាបាលនៅស្ថាប័នា Grape Duck អតីតស្ថាប័នា Intercon ដែលមានការយកចិត្តទុកដាក់ព្យាបាលពីសំណាក់ក្រុមគ្រូពេទ្យយ៉ាងចិតដិត ស្រីអ៊ីតបានបន្ថែមទៀតថាក្រុមគ្រូពេទ្យបានទៅយករូបនាងពីផ្ទះដែលមានអាស័យដ្ឋានស្ថិតនៅក្នុងភូមិក្រលកូសង្កាត់គីឡូម៉ែត្រ6ក្បែរវត្តទុលខណ្ឌរិស័យកៅនៃយកថ្ងៃទី12ខែមិនិនាឆ្នាំ2021បន្ទាប់ពីការធ្វើតេស្តរកឃើញថាបានប៉ះពាល់ដោយប្រយោលជាមួយនឹងតារាចម្រៀងវីឌីណេតតារាកំ plaign ស្រីអ៊ីតដែលមានឈ្មោះប៉ាត់ថាសេនចំដាមានអាយុ39ឆ្នាំបានអះអាងទៀតថា ទោះបីជារូបនាងមានវិជ្ជមានកូវីដ19ក្ដីប៉ុន្តែនាងពុំមានអារម្មណ៍ផិតភ័យឬខ្លាចរអានោះទេហើយមនុស្សម្នាក់ៗក៏មិនចង់ការចជំងឺនេះដែរនាងក៏បានអពើលទៅដល់អ្នកគាំទ្រសូមកុំឲ្យមានការរើសអើងដល់អ្នកជំងឺកូវីដ19និងចូលរួមទប់ស្កាត់កុំឲ្យរីករាលដាលកាន់តែធំទាំងអគ្នាគួរជំរាបថានៅក្នុងមជ្ឈមណ្ឌលសិល្បៈរយៈពេលប្រហែលថ្ងៃចុងក្រោយនេះមហាជនបានកាត់សមកល់ឃើញថា អ្នកសិល្បៈល្បីៗមួយចំនួនបានធ្វើតេស្តវិជ្ជមានកូវីដ -19 ក្នុងនោះបន្ទាប់ពីពិធីការនីកាយច័ន្ទនិមលនឹងក្រុមគ្រួសារគឺលោកណប់ម៉ាញ់រិតកញ្ញាវីឌីណេតតារាជំន ्रिय អ្នកនាងសកុននីសានិងលោកអ៊ីកូវ៉ាក់សុងដែលជាផលិតករនិងជាអ្នកដឹកនាំម្នាក់របស់ហងមៀអ្នកនិពន្ធនឹងដឹកនាំថតជំន ्रिय លោកវ៉ែនវណ្ណាហើយជាស្ដាយពេលនេះគឺតារាកំ plaign នាងអ៊ីត ត <tay> ែយ៉ né, ាងណាបណ្ដាអ្នកគ្រប់ត្រោសូមជួនពជាបន្តបន្តឲ្យតារាខាងលើឆាប់ជាសះស្បើយឡើងវិញនិងសូមឲ្យសិល្បៈកបផ្សេងទៀតជាផុតពីជំងឺ Covid-19 បាទចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងជួយシェទាំងអស់គ្នាដើម្បីជំរាបជាដំណឹងថានៅពេលនេះគឺអ្នកនាងអ៊ីតដែលជាតារាកំ plaign ស្ថិតនៅក្នុងក្រុមកំ plaign នៃពមីនៃក្រូចហើយនិងនៃក្រឿន គឺអ្នកនាងបានបញ្ជាក់ថានាងមានវិជ្ជមានកូវីដ -19 ហើយនៅពេលនេះដោយបានប៉ះពាល់ដោយប្រយោលជាមួយនឹងតារាចម្រៀងគឺកញ្ញាវីឌីណេតហើយពេលនេះក្រុមគ្រូប៉ែតកំពុងតើយកនាងទៅសម្រាប់ព្យាបាលនៅក្នុងស្ថានគីអតីតៈអ៊ីនតាកុនចឹងហើយសុមេតាជួយចែករំលែកជាបន្តបន្តដើម្បីឲ្យបានដឹងទៅដល់អ្នកដែលធ្លាប់បានប៉ះពាល់ដោយផ្ទាល់ឬក៏ដោយប្រយោលជាមួយអ្នកនាងអ៊ីតសុមេតាប្រុងប្រយ័ត្ននិងរក្សាគម្លាតឲ្យឆ្ងាយពីអ្នកដទៃការពៀខ្លួនឯងជាមុន បាទសម្រាប់អ្នកដែលរស់នៅបាម្ដំម្ដំផ្ទះនៅនឹងអ៊ីតក៏គួរតែប្រយ័ត្នខ្លួនផងឬមួយក៏អាចខ្លាចមានការប៉ះពាល់ដោយប្រយោលដែលស្ថិតនៅក្នុងខណ្ឌរិស័យកៅបាននៅក្បែរវត្តទួលគឺគីឡូម៉ែត្រលេខ6នៃយកថ្ងៃទី12ខែមិថុនាឆ្នាំ2021គឺបានធ្វើតេស្តរកឃើញហើយព្រោះតែប៉ះពាល់ដោយប្រយោលជាមួយកញ្ញា Vdnet បាទចង់អសសូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយ completes 좋아요 like share subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបានវីដេអូក្រោយ អកុសលសូមជម្រាបលា